េខ39ក្នុងទឹកប្រាក់2000រៀលបំណុលក្នុងមួយខ្សែដោយលោកអ្នកមិនអាចរើលេខខ្លួនបានទេរបៀបភីមទាត់លទ្ធផលបើត្រូវទាំង6លេខលោកអ្នកនឹងក្លាយជាម្ចាស់រង្វាន់ធំ Jackpot ប៉ុន្តែយើងក៏មានរង្វាន់លោកចិត្តសម្រាប់អតិថិជនដែលត្រូវ5លេខឈ្នះបានទឹកប្រាក់4000រៀលត្រូវបាន4លេខឈ្នះបានទឹកប្រាក់100000រៀលត្រូវបាន3លេខឈ្នះទឹកប្រាក់8000រៀលលេខដែលត្រូវពុំចាំបាច់តាមលំដាប់នោះទេការចាប់ឆ្នោតនឹងធ្វើឡើងជារៀងរាល់ថ្ងៃចាប់ពីម៉ោង 7:20 នាទីយប់នៅក្រុមហ៊ុនឆ្នោតនិគមសំណាងផ្លូវជាតិលេខ2ចក្រអង្គរក្រោមរាជធានីភ្នំពេញនឹងមានការផ្សាយផ្ទាល់តាមរយៈ YouTube Website Facebook ឬតាមរយៈ Telegram អាចរកទិញបានតាមភ្នាក់ងារនិគមសំណាង True Money Li Huawei Loy eMoneyនឹងប្រព័ន្ធទូរស័ព្ទស្មាតរង្វាន់ Jackpot នឹងធ្វើការកើនឡើងជារៀងរាល់ថ្ងៃសូមសម្ងាត់ថ្ងៃនេះដើម្បីមានឱកាសឈ្នះរង្វាន់ Jackpot ប៉ុន្តែត្រូវចាំថាឱកាសឈ្នះមានសម្រាប់តែអ្នកសូមតែប៉ុណ្ណោះជូនពរលោកអ្នកមានឱកាសឈ្នះរង្វាន់ Jackpot គ្រប់ៗគ្នាសម្រាប់ព័ត៌មានបន្ថែមដើម្បីឈ្នះរង្វាន់ចាសសូមគ្រប់ជម្រាបសួរប្រិយមិត្តនិងទស្សនិកជនជាពិសេសអតីតជនរបស់ក្រុមហ៊ុនឆ្នោតនេះនំសំណាងសូមស្វាគមន៍មកកាន់កម្មវិធីការចេញលទ្ធផលឆ្នោតលូតូ639ដែលចេញនៅយប់ថ្ងៃទី8ខែមិនិលឆ្នាំ2023ចារីអាយរង្វាន់ទឹកប្រាក់ចិត្តផលនៅក្នុងយប់នេះផងដែរគឺកាលរហូតទៅដល់ $186,687 ដុល្លារសហរដ្ឋអាមេរិកចាសសម្រាប់អតីតជនដែលបានផ្សងសំណាងរួចហើយសូមគុំភ្លេចកម្មសិលឹកឆ្នោតរបស់លោកអ្នកដើម្បីផ្ទៀងផ្ទាត់លទ្ធផលក្នុងពេលបន្តិចទៀតនេះតែមុនជម្រាបជូនយើងខ្ញុំក៏សូមធ្វើការណែនាំពីរបៀបផ្សងសំណាងឆ្នោតលូតូ639ដែលលោកអ្នកគ្រាន់តែជ្រើសរើសលេខ6ខ្ទង់ពីលេខ01ដល់លេខ39ដែលមានតម្លៃត្រឹមតែ2000រៀលតែប៉ុណ្ណោះក្នុងមួយខ្សែលោកអ្នកផ្សងសំណាង10ខ្សែនិងថែមជូនមួយខ្សែដែលឥតគិតថ្លៃចំពោះលេខដែលត្រូវវិញមិនចាំបាច់តាមលំដាប់ទេឲ្យតែមាននៅក្នុងខ្សែតែមួយហើយលោកអ្នកក៏អាចរកទិញបាននៅគ្រប់ទីកន្លែងបិទផ្លាកឆ្នោតនិគមសំណាងជាសម្គាល់ឬភ្នាក់ងារទ្រូមនីលីហូវេលុយឬតាមរយៈប្រព័ន្ធទូរស័ព្ទដៃឥឡូវនេះផងដែរយើងក៏មានដៃគូសហការថ្មីជាមួយនឹងអ៊ីមនីហើយក៏មានការប្រម៉ូសិនពិសេសសម្រាប់អតិថិជនដែលលេងដំបងគេនៅក្នុងអ៊ីមនីអេបដែលលោកអ្នកទិញចាប់ពី2ខ្សែឡើងទៅនឹងមានការបញ្ចុះតម្លៃ2000រៀលភ្លាមៗលោកអ្នកទាំង5ខ្សែនឹងថែមជូន1ខ្សែឥឡូវនេះផងដែរក៏កុំឲ្យខាតពេលយូរសូមធ្វើការផ្ទៀងផ្ទាត់គ្រាប់ពីពងទាំងអស់គ្នាសម្រាប់គ្រាប់ទី1បានទៅលេខ11គ្រាប់ទី2បានទៅលេខ24គ្រាប់ទី3បានទៅលេខ09គ្រាប់ទី4បានទៅលេខ15គ្រាប់ទី5បានទៅលេខ18និងគ្រាប់ទី6បានទៅលេខ28សូមធ្វើការផ្ទៀងផ្ទាត់គ្រាប់ពីពងម្ដងទៀតគ្រាប់ទី1បានតែលេខ11 24 09 15 18និង28ឥឡូវនេះពុកម៉ែបងប្អូនបានដឹងលទ្ធផលរួចមកហើយពុកម៉ែបងប្អូនប្រហែលជាចង់ដឹងហើយថាតើអ្នកណាទៅជាម្ចាស់រង្វាន់ Jackpot តែមុនជម្រាបជូនយើងខ្ញុំក៏សូមធ្វើការណែនាំពីរបៀបបើកប្រាក់រង្វាន់ត្រូវបាន3ខ្ទង់នឹងទទួលបាន8000រៀលត្រូវបាន4ខ្ទង់នឹងទទួលបាន100000រៀលត្រូវបាន5ខ្ទង់នឹងទទួលបាន400000រៀលត្រូវបាន6ខ្ទង់នឹងទទួលរង្វាន់ថោម Jackpotឥឡូវនេះផងដែរសម្រាប់អ្នកឈ្នះរង្វាន់ Jackpot នៅក្នុងយប់នេះគឺអត់មាននោះទេចាសូមចូលរួមសោកស្ដាយផងត
ែមិនធ្វើទេសម្រាប់រង្វាន់ចិត្តផលនៅយប់ថ្ងៃស្អែកគឺការរហូតទៅដល់ 186,721 ដុល្លារសហរដ្ឋអាមេរិកគណៈពេលនេះដែរកម្មវិធីយើងខ្ញុំក៏ឈានចូលដល់ទីបញ្ចប់យើងខ្ញុំក៏សូមខំតែអភ័យទោសដល់ពីពេកខុសឆ្គងដោយប្រការណាមួយយើងខ្ញុំក៏សូមជូនពរអតិជនជួបតែសំណាងល្អសុខភាពល្អនិងមានសំណាងឈ្នះរង្វាន់ចិត្តផលយើងខ្ញុំនឹងក្រុមការងារសូមអរគុណសូមជម្រាបលាសួស្តីថ្ងៃនេះខ្ញុំបាទនឹងជម្រាបជូនលោកអ្នកពីរបៀបលេងឆ្នោតឡូតូ639លោកអ្នកគ្រាន់តែចំណាយប្រាក់ត្រឹមតែ2000រៀលប៉ុណ្ណោះក្នុងមួយខ្សែមានឱកាសឈ្នះរង្វាន់ Jackpot ដ៏ច្រើនសន្ធឹកសន្ធាប់គឺចាប់ពី 180,000 ដុល្លារឡើងទៅហើយរង្វាន់នេះនឹងបន្តការកើនឡើងប្រសិនបើគ្មានអ្នកឈ្នះម្ចាស់រង្វាន់ធំទី6របស់ឆ្នោតនេះនាំសំណាងដែលទើបតែឈ្នះទឹកប្រាក់ Jackpot 144,067 ដុល្លារនៅឆ្នាំ2019គឺបងប្រុសអ៊ុនជីងលីរស់នៅខេត្តកំពង់ឆ្នាំងដើម្បីឈ្នះរង្វាន់ Jackpot លោកអ្នកត្រូវរើស6លេខគឺចាប់ពីលេខ1ដល់លេខ39ក្នុងទឹកប្រាក់ 2,000 រៀលប៉ុណ្ណោះក្នុងមួយខ្សែដោយលោកអ្នកមិនអាចរើសលេខខ្លួនបានទេរបៀបធៀបតលទ្ធផលបើត្រូវទាំង6លេខលោកអ្នកនឹងក្លាយជាម្ចាស់រង្វាន់ធំ Jackpot ប៉ុន្តែយើងក៏មានរង្វាន់លោកចិត្តសម្រាប់អតិថិជនដែលត្រូវ5លេខឈ្នះបានទឹកប្រាក់4,000រៀលត្រូវបាន4លេខឈ្នះបានទឹកប្រាក់100,000រៀលត្រូវបាន3លេខឈ្នះទឹកប្រាក់8,000រៀលលេខដែលត្រូវពុំចាំបាច់តាមលំដាប់នោះទេការចាប់ឆ្នោតនឹងធ្វើឡើងជារៀងរាល់ថ្ងៃចាប់ពីម៉ោង 7:20 នាទីយប់នៅក្រុមហ៊ុនឆ្នោតនេះនាំសំណាងផ្លូវជាតិលេខ2ចាក់អង្រែក្រោមរាជធានីភ្នំពេញនឹងមានការផ្សាយផ្ទាល់តាមរយៈ YouTube Website Facebook ឬតាមរយៈ Telegram អាចរកទិញបានតាមភ្នាក់ងារនាំនាំសំណាង True Money Li Huawei Loy E-Money និងប្រព័ន្ធទូរស័ព្ទ Smart រង្វាន់ Jackpot នឹងធ្វើការកើនឡើងជារៀងរាល់ថ្ងៃសូមសំណាងថ្ងៃនេះដើម្បីមានឱកាសឈ្នះរង្វាន់ Jackpot ប៉ុន្តែត្រូវចាំថាឱកាសឈ្នះមានសម្រាប់តែអ្នកសូមតែប៉ុណ្ណោះជូនពរលោកអ្នកមានឱកាសឈ្នះរង្វាន់ធំ Jackpot គ្រប់គ្នាសម្រាប់ព័ត៌មានបន្ថែម